លោកកញ្ញាកដាលោកខុនសុជាតិបាទជំរាបជូនបទបញ្ជានៃការប្រគួតបាទលក្ខណៈបាក់ខ្វាយបាទសម្រាប់កីឡាករនៅទីនោះហើយក៏បង្ហាញការលឿនការប្រហែលដែរបាទសម្រាប់កីឡាករវ័យនៅទីសមត្ថភាពបាទគូកបហើយគ្នាបាទហើយក៏បួននេះចាប់ផ្ដើមនៅនិតតាបាទមកខ្វាយប្រគួតនេះចាប់ផ្ដើមខាងខាងនេះប្រគួតនេះសុនណេប្រគួតអរអរហើយមកឯងមកជួយលើហ៊ូLet's go!